ចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះមិនខេហ្វូតសូមបង្ហាញបងប្អូនមកទស្សនានៅរបៀបធ្វើបង្អែមចេកខ្ទិះវិញម្ដងចាគ្រឿងផ្សំបង្អែមចេកខ្ទិះមានដូចជាចេកអំបិលចាខ្ទិះដូងមានខ្ទិះដើមហើយនិងខ្ទិះចុងចាំតមកគឺគ្រាប់សាគូហើយនឹងស្ករសចាឥឡូវយើងចាប់ដើមធ្វើដំបូងយើងយកគ្រាប់សាគូមកលាងសម្អាតហើយនឹងដាក់ត្រាំទឹកដើម្បីឲ្យរីកបន្តិចចាហើយយើងចាប់ដើមបកចេកហើយនឹងយើងកាត់ជាចំណិតតូចៗចាចេកមួយយើងកាត់វាជា3ទៅចាចេកគឺយើងយកចេកដាំវ៉ាមកធ្វើចាបន្ទាប់ពីយើងកាត់ចេកហើយបងប្អូនលាងសម្អាតចេកនោះជាមួយនឹងអំបិលដើម្បីឲ្យជាតិអំបិលកាត់ជាតិជ័ររបស់ចេកស្អាតល្អចាបន្តមកយើងយកខ្ទិះដូងគឺបងប្អូនយកខ្ទិះចុងយកមកដាំដាក់ឆ្នាំងដាំឲ្យពុះហើយយើងបង់អំបិលចូលក្នុងបង្អែមយើងបន្តិចដើម្បីឲ្យបង្អែមរបស់យើងមានជាតិផ្អែមមុតឆ្ងាញ់ចាបន្ទាប់ពីទឹកពុះយើងបង់ចេកចូលហើយយើងបង់គ្រាប់សាគូចូលបងប្អូនដាក់គ្រាប់សាគូលៃទៅតាមបរិមាណចេកនិងបរិមាណទឹកខ្ទិះដូងរបស់យើងទៅចាបន្តមកយើងដាក់ស្ករចាខ្ញុំដាក់ស្ករ3វែកចាបងប្អូនដាក់ស្ករទៅតាមចំណង់ចំណូលចិត្តចាបន្តមកគឺយើងដាក់ខ្ទិះដើមចូលដល់ពេលដែលបង្អែមយើងឆ្អិនយើងដាក់ខ្ទិះដើមចូលចាអូខេបង្អែមចេកខ្ទិះរបស់យើងបានឆ្អិនហើយឥឡូវខ្ញុំដួសដាក់ចានចាបន្តមកយើងថែមខ្ទិះដើមបងប្អូនខ្ទិះដូងដើមបន្តិចពីលើបង្អែមដើម្បីឲ្យឈ្ងុយចាបង្អែមចេកខ្ទិះរបស់ខ្មែរយើងមើលទៅទំនងឆ្ងាញ់ណាស់បងប្អូនចាសូមអរគុណបងប្អូនដែលបានតាមដានទស្សនាសូមបងប្អូនកុំភ្លេចជួយ Subscribe Like និង Share ដើម្បីទទួលបានវីដេអូថ្មីបន្ថែមទៀត